លុះត្រាតែករណីដែលម្ដាយនឹងមានបញ្ហាសុខភាពឬក៏កូននឹងមិនមានការរីកលូតលាស់
ចាចាប៉ុន្តែលោកស្រីវិជ្ជមនិតអាចជម្រាបជូនបន្តិចបានទេតកតងនឹងសុខភាពរបស់ទីរក់នឹងយ៉ាងម៉េចដែរចាចាទីរក់នៅពេលដែលបានប្រាំពីរខែយើងហៅថាប្រហែលជាខ្ទង់ចូល 28 ទៅ 29សប្តាហ៍ហ្នឹងគឺជាទូទៅគេហៅថាជាកូនដែលមិនទាន់គ្រប់ខែទេកម្រិតវាគឺកម្រិតទី3ទៅហើយដោយសារកូនមិនគ្រប់ខែយើងបែកចែងជា 3 ប្រភេទគឺយើងចូលក្រោម32សប្តាហ៍ចាគឺប្រភេទដែលធ្ងន់ធ្ងរចន្លោះពី32ទៅ34សប្តាហ៍គឺប្រភេទកណ្ដាលនិងលើសពី34សប្តាហ៍ទៅយើងអាចថាជាប្រភេទទី3ដែលគាត់មានសមត្ថភាពខ្ពស់បើទោះជាគាត់ជាកូនប្រភេទដែលមិនគ្រប់ខែអញ្ចឹងបើសិនជាគាត់វះកាត់7ខែយកចេញមកបេប៊ីកូនទារកហ្នឹងនឹងជួបបញ្ហាជាច្រើនដែលអាចប្រឈមនឹងនៃសុខភាពរបស់គាត់ ដូចជាគាត់អាសាឈឺណាក្លូគាត់អាចនឹងមិនឡើងល្អទេចាអញ្ចឹងបើគ្មានភាពចាំបាច់គឺគេមិនសម្រេចចិត្តធ្វើការវះកាត់សម្រាប់ទារកដែលទើបតែអាយុ7ខែទេចាចាជាទូទៅនៅពេលដែលយើងវះកាត់គីឡូ7ខែអញ្ចឹងទារកដែលអាយុទើបបាន7ខែអញ្ចឹងគីឡូគាត់ប្រហែលទម្ងន់ប្រហែលដែរចាបើសិនជាទើបតែ7ខែទារកនឹងអាចប្រហែលជាខ្ទង់ មកកឡូមកខំចាមកខំចាអញ្ចឹងមកកឡូមកខំឬក៏អាចរហូតទៅដល់មកកឡូកឡាចាបើសិនជាបេប៊ីនឹងអាចគេហៅការលូតលាស់របស់គាត់ប្រកបដោយទៅល្អចាចាអរគុណច្រើនលោកស្រីជាប់ដិតឥឡូវអ្នកខ្ញុំអានសំណួរប្រិមត្តយើងតាមទំព័រ Facebook ទៀតគាត់សួរថាពីបញ្ហាឈឺចង្កេះថាតើស្ត្រីគ្រប់រូបនៅពេលដែលមានផ្ទៃពោះត្រូវជួបបញ្ហាឈឺចង្កេះមែនដែរឬទេចាចាចំណុចមួយនេះគឺជាផលរំខាននៃ ការដែលពពោះដោយសារតែស្ត្រីនៅពេលណាដែលគាត់ចូលត្រីមាសទី2ឡើងទៅចាចាប់ពី28ពីសប្តាហ៍ទៅច្រើនតែគាត់មកត្អូញត្អែរឿងគាត់អាចមានជាប់ចង្កេះអាចមានឈឺចង្កេះឈឺឆ្អឹងខ្នងបញ្ហាហ្នឹងគឺគ្រាន់តែជាផលរំខានសម្រាប់ការពពោះទេមិនមានជាការអីធំដុំទេចាចាអរគុណលោកស្រីជាប់ដិតឥឡូវនេះខ្ញុំអានសំណួរបន្តទៀតចាប្រិមត្តយើងសាកសួរថាតើការសម្រាលដោយការវះកាត់មានផលប៉ះពាល់ចំពោះអ្នកម្ដាយដែរឬទេបើមានផលប៉ះពាល់តើ
nơi cà phê cắt miên bàn tay viết tích tuổi nè lại sao tại cà phê cắt lời nữa cái tùng nữa hai cổ miên bị chạy bật tê ở bị chạy ở cà tê cúp búa chương ca sầm ra đợt cà phê cắt nữa viết ship về hai chiều địa về tại tầm sai sập từ hai sập nền tê hai pa vì bạn để ai cắt miên nó cứ cầm rổ nè tay bị ai miên tay tích tuổi cứ tẹt tường cho mùi nữa cái hai thà ai pa nó sợi riêng bỏ sợi riêng nơi không sầu nơi có mai sầu trường nữa cha cầm lồng về đại chúng về cát rồi có tẹt tường chúng mình nâng ca lệ chiêm đời xa tại sầu cả tạm mình lo chẳng không cả lồng về nâng bớt sân giờ group bạn bực hơn tha sầu bớt chia cả tạm mình lo group bạn nâng thưa ca chuyển sang group đại ca pratham cả đôi chia thưa ca chọn sạch sai chiêm rồi có thưa ca đây nơi sầu nâng bà sân chia cả đời on đấy tụt tôn mặt bàn té bàn chiên rồi hô tại đó ca về cắt dọc sầu chân đã bay bên chụp ca lệ chiêm còn tai cả đời on đấy sao tai chia cả đời cầm rõ chả អរគុណអ្នកខ្ញុំអានសំណួរប្រិយមិត្តយើងបន្តទៀតប្រិយមិត្តយើងសួរថាតើទារកដែលសម្រាប់7ខែនឹងមានលទ្ធភាពរស់ច្រើនជាងទារក8ខែពិតដែរឬទេចា៎ចា៎មិនពិតទេជាទូទៅទារកបើសិនជាគាត់មានឱកាសកើតកាន់តែមានអាយុផ្ទៃពោះកាន់តែខ្ពស់គឺអត្រានៃការរស់កាន់តែខ្ពស់ចា៎ហើយសុខភាពគាត់ក៏កាន់តែមាំល្អដែរ នេះជាចម្លើយប្រិយមិត្តយើងបន្តសួរទៀតចាសូមសួរអ្នកគ្រូថាបើពេលកូនដំបូងគាត់កើតមិនវះកាត់ចុះកូនទី2គាត់ចង់វះកាត់តើបានដែរឬទេតើវះកាត់តើការវះកាត់នេះស្ត្រីអាចធ្វើការវះកាត់បានប៉ុន្មានដងចាសចាសបើសិនជាកូនទី1គាត់ធ្វើការសម្រាប់ដោយធម្មជាតិហើយកូនទី2មិនមានលក្ខខណ្ឌអីនៅក្នុងការដែលត្រូវធ្វើការ វាកាត់ទេអន្តរម័នហ្នឹងគឺចង់សម្រាលដោយការវាកាត់បាក់ផ្ទាល់ខ្លួនឯងជាទូទៅយើងអាចផ្ដល់តាមសំណូមពររបស់ម្ដាយបានមិនមានបញ្ហាអីទេប៉ុន្តែបើអាចយើងតែងតែលើកទឹកចិត្តឲ្យគាត់សម្រាលបន្តទៀតដោយសារគាត់ធ្លាប់សម្រាលដោយធម្មជាតិបានម្ដងរួចទៅហើយតែកតឹងជាមួយនឹងថាតើអាចវាកាត់បានប្រមាណដងគឺអាចចន្លោះពី2ទៅ3ដងអាស្រ័យទៅលើជាក់ស្ដែងនៅពេលដែលយើងធ្វើការវាកាត់ជាលើកទី2ហ្នឹងគឺយើងនឹងពិនិត្យមើលគុ
អនុញ្ញាតឲ្យគាត់អាចមានកូនបន្តសម្រាប់ផ្ទៃពោះលើកទី3ដែលយើងតម្រូវឲ្យធ្វើការវះកាត់បន្តទៀតបានដែរឬទេមានន័យថាយើងធ្វើការវាតម្លៃពីម្ដងទៅម្ដងទៅតាមជាក់ស្ដែងនៃភាពមមរបស់ស្បូននឹងឯងចាចាអរគុណច្រើនលោកស្រីវិជ្ជបណ្ឌិតចាប្រិមិត្តយើងបើសិនជាលោកអ្នកមានមតិយោបល់ឬក៏សំណួរអីអាចបន្តចូលរួមសាកសួរមកកាន់កម្មវិធីស្វែងយល់ពីសុខភាពជាបន្តទៀតដែលយើងកំពុងតែជជែកទៅលើប្រធានបទការសម្រាប់ដោយការវះកាត់ហើយយើងមានវិជ្ជបណ្ឌិតជំនាញចូលរួមគឺលោកស្រីវិជ្ជបណ្ឌិតឈុនពេជ្រចិន្តាឯកទេសសម្ភពនឹងរោគស្ត្រីនៃមន្ទីរពេទ្យអុកឃីតកោះពេជ្រចាចូលរួមឆ្លើយតបនៅរាល់សំណួររបស់ប្រិមិត្តយើងចាមានយោបល់ចម្ងល់សូមទូរស័ព្ទមកលេខ012 527 102 015 720 102និង0978829102ចាមានប្រិមិត្តយើងសួរសំណួរជាភាសាអង់គ្លេសឥឡូវនេះខ្ញុំសាកសួរទៅលោកស្រីវិជ្ជបណ្ឌិតគាត់សួរថា how to reduce back pain after delivery ចាសំណួរគាត់នេះប្រហែលជាគាត់សំដៅទៅលើការឈឺខ្នងដោយសារតែក្រោយវះកាត់ខ្ញុំសន្មតអញ្ចឹងទៅចុះដោយសារគាត់ប្រើពាក្យថា after delivery អញ្ចឹងការសម្រាលគឺយើងសម្រាលវាពីប្រភេទសម្រាលដោយធម្មជាតិចាអញ្ចឹងសម្រាលដោយការវះកាត់មានសម្រាលការវះកាត់ហ្នឹងគឺយើងត្រូវការឆ្លងកាត់ការចាក់ឆ្អឹងខ្នងសដំដើម្បីឲ្យម្ដាយហ្នឹងស្ពឹកមួយកំណាត់ខ្លួនដើម្បីយើងអាចធ្វើការវះកាត់បានអញ្ចឹងផលរំខាននៃការឈឺឆ្អឹងខ្នងមានតិចតួចបំផុតសម្រាប់ការវះកាត់នឹងស្ទើរតែឥឡូវនេះគេអាចឆ្លើយថាស្ទើរតែមិនមានដោយសារតែមជុលដែលគ្រូពេទ្យយើងធ្វើការចាក់នឹងវាមុខវាឆ្មាតូចហើយគ្រូពេទ្យយើងស្ទើរតែជាគ្រូពេទ្យជំនាញឆ្នាំឯកទេសខាងសន្តំជាអ្នកធ្វើការចាក់ផ្ទាល់អញ្ចឹងផលរំខាននៃការឈឺខ្នងវាមិនមានច្រើនទេតិចតួចបំផុតប៉ុន្តែបើសិនជាអ្នកម្ដាយក្រោយពេលដែលវះកាត់ហើយគាត់នៅតែមានបញ្ហាឈឺឆ្អឹងខ្នងគាត់អាចទៅជួបពិគ្រោះជាមួយនឹងគ្រូពេទ្យខាងផ្នែកសន្តំដើម្បីទទួលយកអនុសាសន៍នៅក្នុងការព្យាបាលបើសិនជាយើងធ្វើការព្យាបាលជាបឋមយើងអាចត្រឹមធ្វើការផឹកថ្នាំបំបាត់ការឈឺចាប់ក៏ដូចជាម៉ាស្សានៅក្នុងនឹងបានខ្លះដែរចា៎ចា៎ចា៎ប៉ុន្តែជាទូទៅលោកស្រីវិជ្ជបណ្ឌិតតើយើងបន្តស្ត្រីជាម្ដាយដែលយើងចាក់ថ្នាំស្ពឹកហ្នឹងចា៎បន្តឈឺរហូតដល់ពេលណាដែរវាមិនមានផលរំខានអីខ្លាំងខ្លាទេក៏ប៉ុន្តែវាមានអារម្មណ៍រៀងអួលអួលនឹងឆ្អឹងខ្នងហ្នឹងណាចា៎ចាតើតើងជាមួយនឹងការឆ្លងសំណួរនេះដោយសារទៅតាម study គេអត់មាននិយាយថាក៏រយៈពេលណាមួយឲ្យទៀងទាត់ទេដោយសារតែផលរំខាននៃការចាក់ឆ្អឹងខ្នងហ្នឹងវាស្ទើរតែមិនមានហើយដូច្នេះភាគច្រើនគឺស្ត្រីក៏តែងតែមានអារម្មណ៍ថាបន្ទាប់ពីចាក់ឆ្អឹងខ្នងទៅគាត់ឈឺដោយខ្លួនឯងច្រើនជាងអញ្ចឹងបើយើងប្រៀបធៀបស្ត្រីដែលចាក់ឆ្អឹងខ្នងទៅនឹងស្ត្រីដែលគាត់សម្រាលដោយធម្មជាតិមិនមានការចាក់ឆ្អឹងខ្នងហ្នឹងប្រៀបធៀបនៃការឈឺឆ្អឹងខ្នងក្រោយពីការសម្រាលយើងមើលទៅប្រហែលគ្នាអញ្ចឹងយើងអត់អាចគិតថាជាការសម្រាលដោយការវះកាត់ចាក់ឆ្អឹងខ្នងហ្នឹងគាត់អាចនឹងមានការឈឺខ្នងឯងចាផ្ទុយមកវិញបើគាត់នៅតែមានបន្តការឈឺខ្នងអញ្ចឹងខ្ញុំគិតថារយៈពេលវាមិនយូរទេអាចត្រឹមតែថាមួយខែដំបូងដែលយើងអាចគិតថានៅមានការឈឺឆ្អឹងខ្នងបើនៅតែមានការឈឺឆ្អឹងខ្នងលើសពីនឹងទៅទៀតគឺគាត់ត្រូវតែទៅជួបគ្រូពេទ្យខាងសន្តំឬក៏គ្រូពេទ្យខាងជំនាញទូទៅខាងផ្នែកឆ្អឹងដើម្បីធ្វើការស្រាវជ្រាវរួមមើលក្រែងលោមិនមែនក្រែងលោវាតាក់ទងជាមួយនឹងមូលហេតុផ្សេងខុសពីនឹងចាចាអរគុណច្រើននេះខ្ញុំអានសំណួរប្រិមិត្តយើងបន្តទៀតស្ត្រីពពោះនៅក្នុងលក្ខណៈខ្លះដែលស្ត្រីគួរជ្រើសរើសយកការសម្រាលដោយការវះកាត់ចា៎ចា៎សម្រាលដោយការវះកាត់មានលក្ខណៈមួយចំនួនដែលយើងសន្មតថាឲ្យគាត់ធ្វើការសម្រាលដោយវះកាត់ល្អជាងហ្នឹងគឺដូចខ្ញុំរៀបរាប់មកពីដំបូងខ្លះអញ្ចឹងគឺវាតាក់ទងជាមួយនឹងសុខភាពរបស់ម្ដាយផ្ទាល់តាក់ទងជាមួយនឹងកាឡូកូនតាក់ទងជាមួយនឹងទឹកភ្លោះចាតាក់ទងជាមួយនឹងសក់តើមានការប្រាំងមាត់ស្បូនដែរឬអត់ចាចាចាប្រិមិត្តយើងថ្ងៃនេះទៅស្លាកសួរសំណួរសិតតាជាភាសាអង់គ្លេសច្រើនឥឡូវនេះខ្ញុំអានជូនអ្នកស្រីវិជ្ជបណ្ឌិតថា How about if the baby too small and it's the dad to operate?Can it be operated? ចាតកតងនឹងរឿងវះកាត់ចាកឡូកូនចាអញ្ចឹងសំណួរគាត់នេះប្រហែលជាគាត់ចង់សម្ដៅថាបើសិនជាដល់ថ្ងៃវះកាត់ហើយ baby នៅតែកឡូកូនតូចចាអញ្ចឹងតើគ្រូពេទ្យធ្វើការវះកាត់ដែរឬទេអញ្ចឹងចាបើសិនជាដល់ថ្ងៃមានន័យថាដល់ថ្ងៃគ្រប់ខែទៅហើយប៉ុន្តែ baby នៅតែកឡូកូនតូចជាទូទៅគឺយើងនឹងធ្វើការវះកាត់បើសិនជាកាឡូ baby នឹងគេហៅជាទម្រង់ក្មេងជាគេទម្រង់ទារកដែលមិនគ្រប់គីឡូមានន័យថាក្រោម2គីឡូចាបើសិនជា baby នឹងគាត់
xong tốt thì ruộng nâng quạt miền thầm pi cả lỗ pi khám rồi có pi cả lỗ bảy khám chương ai nơi miền ở cả nâng không cao bằng pot cứ dương ai bằng pot quạt bán cha tai lo bằng pot dương cua ta chơi rồi rồi có tục về ai cầu nâng ai đo cả lỗ pi cả lỗ cả lát tới bảy cả lỗ cả lát căn tai lo và dân chỉ thay dương mình miền hải phòng xem xây nâng không cao thưa môn tì cha quạt lực lang tha some people design to operate before the date of the delivery cha การสำหรับจัดขนมไทยยิ่งแต่โดยสารแต่ในขนมกากำหนดทั้งไงกรุบคายบอกตีรั้วจิตตัวเต้คือยังโยตรำสายสับสับดาในขนมกาในขนมติปูเตียงรอบเตียงระดับจังไรก็โดยเฉพาะในขนมเอโกยังสำหรับอายุบอกตีรั้วได้อายทุกการไปกลับบ้านประกอบโดยสับตะเพียบนั่งคือในเป็นได้ตีรั้วจับปีสามสับตะใบสับดาหลังเตยยังก็ว่าอายสำหรับจัดធ្វើការដាក់ការវិកាត់នឹងមុនថ្ងៃដែលឈឺពោះបានបើសិនជាដល់38សប្តាហ៍ហើយគាត់នៅតែមិនទាន់មានសញ្ញាឈឺពោះចាចាអរគុណលោកស្រីជាបណ្ឌិតឥឡូវនេះខ្ញុំសូមអានសំណួរប្រិយមិត្តយើងបន្តទៀតប្រិយមិត្តយើងសួរថាបើកូនទី1សម្រាប់ដល់ការវិកាត់តើកូនទី2អាចសម្រាប់ដោយធម្មជាតិបានដែរឬទេបើអាចគួរចន្លោះរយៈពេលប៉ុន្មានចាចាជាទូទៅបើសិនជាគាត់ធ្លាប់សម្រាលដោយវាកាត់កូនទី1កូនទី2គាត់នៅតែមានឱកាសអាចសម្រាលធម្មជាតិបានចា៎តែត្រូវយ៉ាងហោចឃ្លាតគ្នាឲ្យបាន2ឆ្នាំឡើងលើមានន័យថាទំនេរពោះចា៎ទំនេរពោះគឺយើងមិនឲ្យមានផ្ទៃពោះហ្នឹងក្នុងកំឡុងពេល2ឆ្នាំសិនបើអាចកាន់តែច្រើនជាងហ្នឹងកាន់តែល្អចា៎2ឆ្នាំណាចាចាបើសិនជាមុន2ឆ្នាំក៏អត់បានដែរមុន2ឆ្នាំក៏អាចមានផ្ទៃពោះបានប៉ុន្តែមិនអនុញ្ញាតឲ្យសម្រាលដោយធម្មជាតិបានទេដោយសារតែភាពស្ដើងនៃស្បូនគឺធ្វើឲ្យប្រឈមមុខនៃការធ្លាយស្បូនអញ្ចឹងគ្រោះថ្នាក់ច្រើនហានិភ័យខ្ពស់សម្រាប់សុខភាពទាំងម្ដាយទាំងកូនចាអញ្ចឹងមានន័យថាបើកូនទី1គាត់សម្រាលដោយធម្មជាតិកូនទី2គាត់អត់អាចសម្រាលដោយធម្មជាតិទេមានន័យថាបើសិនជាគាត់សម្រាលធម្មជាតិកូនទី1ហើយកូនទី2នេះត្រូវសម្រាប់ធម្មជាតិក៏យើងក៏គាត់អាចនៅតែសម្រាប់ធម្មជាតិបានប៉ុន្តែបើសិនជាកូនទី1គាត់ធ្លាប់វះកាត់ចាកូនទី2មកគាត់ចង់សម្រាប់ដោយសម្រាប់ដោយធម្មជាតិវិញចាគឺគាត់ទុកកម្លៀតផ្ទៃពោះនឹងឲ្យបាន2ឆ្នាំចាឲ្យបាន2ឆ្នាំចាំចាប់ផ្ដើមមានផ្ទៃពោះអញ្ចឹងកំឡុងពេលដែលមានផ្ទៃពោះវាអាចខ្ទង់រយៈពេល9ខែទៀតអញ្ចឹងវាអាចកម្លៀតពីកូនមុនមកកូនក្រោយនេះអាចមានន័យថាលើសពី2ឆ្នាំចាលើសពី2ឆ្នាំចូល2ឆ្នាំ9ខែអញ្ចឹងទៅអញ្ចឹងភាពក្រាស់នេះស្បូននឹងគឺវាមាំជាងមុនឆ្ងាយអញ្ចឹងគាត់អាចតាមដានចាគាត់អាចតាមដានធ្វើការសម្រាប់ដោយធម្មជាតិយើងមិនធានា 100% ទេប៉ុន្តែអ្នកនឹងម្ដាយនឹងនៅតែមានឱកាសអាចសម្រាលបានបើសិនជាគាត់ដាក់ចិត្តថាគាត់ចង់សម្រាលដោយធម្មជាតិចាមូលហេតុអ្វីបានជាផ្ទៃពោះគ្រប់ខែហើយมันមានការឈឺពោះហើយដាក់ថ្នាំឲ្យឈឺពោះហើយនៅតែមិនឈឺទៀតចាចាតាក់ទងជាមួយនឹងថាដល់ថ្ងៃគ្រប់ខែហើយនៅតែមានសញ្ញាឈឺពោះអញ្ចឹងខ្ញុំសូមឆ្លើយសំណួរនឹងមួយគឺមានច្រើនអាចថាទី1គឺតាក់ទងជាមួយនឹងម្ដាយមិនសូវបានមានធ្វើចលនាបានច្រើនលំហាត់ប្រាណចាលំហាត់ប្រាណក៏ដូចជាការដើរមិនសូវបានគ្រប់គ្រាន់ចាយើងសង្កេតឃើញច្រើនតែអ្នកធ្វើការ office ដែលគាត់ធ្វើការអង្គុយយូរច្រើនប៉ុន្តែមិនសូវបានមានចលនាច្រើនអញ្ចឹងដល់ថ្ងៃនេះក៏អាចមិនធ្វើឲ្យមានសញ្ញាឈឺពោះចាគេហៅប្រភេទនៃការកូនចាស់ខែចាចំណែកឯថាតើហេតុអ្វីបានជាដាក់ថ្នាំឲ្យនៅតែមិនឈឺពោះអញ្ចឹងវាតាក់ទងជាមួយនឹងមាត់ស្បូនតែម្ដងគឺមាត់ស្បូននៅពេលណាដែលយើងដាក់ថ្នាំទៅជាទូទៅវាឲ្យមានការកន្ត្រាក់ស្បូនចាអញ្ចឹងមាត់ស្បូនត្រូវបើកទៅតាមកម្រិតនៃការកន្ត្រាក់របស់ស្បូននឹងបើសិនជាដាក់ថ្នាំឲ្យនៅតែមាត់ស្បូនមិនបើកអញ្ចឹងគេហៅថាមាត់ស្បូននឹងវាកាំងចាចាចាអញ្ចឹងមិនអាចទទួលការសម្រាប់ដោយធម្មជាតិបានទេការត្រូវតែវាកាត់ចាចាអរគុណលោកស្រីវិជ្ជាបណ្ឌិតនេះខ្ញុំអានសំណួរប្រិមិត្តបន្តទៀតក្នុងករណីដែលម្ដាយត្រូវវាកាត់ម្ដាយមានជំងឺឆាប់ភ័យខ្លាចខ្លាំងតើធ្វើដូចម្ដេចកុំឲ្យភ័យខ្លាចចាចាបើសិនជាអ្នកម្ដាយកំឡុងពេលដែលថាធ្វើការវះកាត់ហើយអ្នកម្ដាយនឹងភ័យខ្លាចយើងអាចលើកទឹកចិត្តអ្នកម្ដាយដោយពីសំណាក់ក្រុមគ្រូពេទ្យដែលធ្វើកំដែលនៅក្នុងស្ថិតនៅក្នុងបន្ទប់វះកាត់នឹងផ្ទាល់ក៏ដូចជាអាចអនុញ្ញាតឲ្យស្វាមីឬក៏សាច់ញាតិផ្ទាល់របស់គាត់នឹងចូលទៅនៅក្នុងបន្ទប់វះកាត់នឹងដើម្បីលើកទឹកចិត្តគាត់ក៏ដូចជានៅជាមួយគាត់នឹងយើងអាចធ្វើអញ្ចឹងបានចាចានេះជាវិធីសាស្ត្រមួយដែលល្អប៉ះសំខាន់អាចស្វាមីក៏អហ៊ានចូលចាប្រិមិត្តយើងបន្តសួរធៀបថាចង់យកបុត្រថាតើត្រូវពិនិត្យអ្វីខ្លះអ្នកគ្រូ
ចាំមានកូនធ្វើបណ្ឌិតអីគេខ្លះចាចាមុននឹងយើងសម្រាប់ចិត្តថាយើងធ្វើការពពោះក៏ដូចជាមានបុតនឹងដាច់ខាតយើងអាចធ្វើការតាមដានទាំងសុខភាពដែរក៏ដូចជាសុខភាពរបស់ឪពុកនឹងគឺដំបូងគឺយើងធ្វើការមើលនៅលើមាត់ស្បូនចាពិនិត្យស្បូនពិនិត្យនៅលើអេកូស្បូនថាតើមានដុំសាច់ស្បូនឬក៏មានគីសអីឬក៏មានបញ្ហាអីផ្សេងផ្សេងដែលត្រូវការធ្វើការព្យាបាលគឺយើងព្យាបាលឲ្យរួចរាល់មុនពេលដែលយើងមានផ្ទៃពោះចាតាក់ទងជាមួយនឹងតេស្តឈាមក៏យើងត្រូវត្រៀមខ្លួនដែរថាយើងត្រូវតែធ្វើតេស្តឈាមមួយចំនួនតាក់ទងមួយជំងឺឆ្លងឧទាហរណ៍ដូចជាជំងឺរលាកថ្លើម B ជំងឺរលាកថ្លើម C ចាប្រភេទនៃជំងឺA ឬក៏ស្វែងក្រាបអីដែលយើងអាចមានឱកាសនៅក្នុងការព្យាបាលវិមុនចាដូចជាជំងឺតាក់ទងមួយជំងឺ A យើងមិនអាចធ្វើការព្យាបាលប៉ុន្តែយើងអាចនឹងមានវិធីសាស្ត្រនៅក្នុងការការពារប្រើថ្នាំសម្រាប់ការពារកុំឲ្យឆ្លងទៅដល់ទារកដែលនៅក្នុងផ្ទៃនេះបើសិនជាករណីដែលយើងអាចធ្វើការសិក្សាស្រាវជ្រាវមុនពេលដែលគាត់អាចមានផ្ទៃពោះចាចំណែកឯខាងបរិះជាស្វាមីវិញក៏យើងអាចធ្វើការតេស្តឈាមនៅក្នុងកំឡុងពេលនឹងដែរដើម្បីឲ្យដឹងថាតើគាត់នឹងមានផ្ទុកជំងឺផ្សេងចាដែរឬទេចាចាអរគុណច្រើននេះជាការត្រៀមមុនពេលដែលយើងសម្រាប់ចិត្តថាយកកូនចាចាដើម្បីយើងបង្កើតបានកូនមួយមកដែលគួរឲ្យជាទីស្រឡាញ់ហើយមានបញ្ញាស្មារតីគ្រប់គ្រាន់ចាចាអរគុណច្រើនលោកស្រីវិជ្ជាដិត